បាទជម្រាបសួរបងបាទបងអឺបងមានឈ្មោះអ្វីទីតាំងនៅកន្លែងណាដែរបងខ្ញុំឈ្មោះណានៅភ្នំពេញថ្មីអូនៅភ្នំពេញថ្មីនេះបងណាបាទបាទអឺតើកន្លងមកបងអឺរត់នៅទីតាំងកន្លែងណាដែរបងខ្ញុំរត់នៅភ្នំពេញថ្មីនោះហ្មងទីតាំងនៅកន្លាក់ពេញថ្មីតើកន្លាក់ភ្នំពេញថ្មីបាទបាទអឺកន្លងមកនៃការប្រើប្រាស់តើអឺយ៉ាងណាដែរបងចំពោះការប្រើប្រាស់អត្ថប្រយោជន៍នៃការប្រើប្រាស់យ៉ាងណាដែរបងបានការប្រើប្រាស់របស់ខ្ញុំគឺថាយកថាលើក្រុមហ៊ុនបាចាថាល្អខ្ញុំប្រើរយៈពេល4ឆ្នាំហើយថាដឹងថាវាល្អមែនវាធន់មួយដឹកកបាន់បានច្រើនហើយដឹកភ្នៅបានយើងច្រើនដែរអត់ដឹកភ្នៅអង្គុយកាត់អត់ដឹកអង្គុយកាត់ដាក់បានដឹកទៅបានរលូនហ្មងបាទវាធន់ងាយវាល្អប្រើហើយវាមិនងាយខូចបាទហើយដូចថាទីមួយជាពិសេសគឺវាថាអាការថាវាដើរវាដើរអូលឲ្យយើងពិបាកណាចំពោះគ្រឿងបន្លាស់វិញបងចំពោះគ្រឿងបន្លាស់អឺគ្រឿងបន្លាស់ថាវាធូរថ្លៃធូរថ្លៃហើយវាថាដូរមួយដងវិញហ្មងថាវាល្អហ្មងហើយវាថាយើងមកថាថានិយាយរួមវាសួររកគ្រឿងបន្លាស់អឺកន្លែងណាក៏មានដែរឥឡូវមកថាវាសបោហ្មងហើយវាស្រួលវាស្រួលសម្រាប់យើងដូរពួកយើងខុសកន្លែងណាយើងដូរកន្លែងហ្នឹងហ្មងបាទវាសបោអឺចុងក្រោយតើបងមានពេលពេចអ្វីដើម្បីផ្ដាំផ្ញើជាមួយនឹងអឺទស្សនិកជនដែលក៏កំពុងតែមើលការសភាពតបបងបាទក្រោយខ្ញុំសូមតាមបងប្អូនដែលមានដំណងចង់ទិញកង់3អីចុំជឿរើសយកកង់3អឺបាចាតែគឺអត់ខំដំណងទេព្រោះខ្ញុំប្រើរយៈពេល4ឆ្នាំជាងនេះគឺអត់មានថាវាល្អមកវាធន់ខ្ញុំនិយាយវាម៉ាត់គឺល្អហ្មងថាល្អល្អឲ្យពួកខ្ញុំមានអតិជនខ្ញុំធ្លាប់ប្រើសាប់ឲ្យ4រយៈពេល4ឆ្នាំជាងហើយអរគុណមកណាបាទអរគុណច្រើន